នេះពុកម៉ែបងប្អូនបានឃើញហើយការពិតស្លឹកវាអញ្ចឹងនេះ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 បងប្អូនអូអញ្ចឹងទេខ្ញុំគិតថាប្រហែលជាស្រួយឈ្ងុយឆ្ងាញ់ណាស់មើលទៅនេះអឺអូឆ្ងាញ់ហើយផ្អែមមែនតាល្មមកាត់ទៅបងប្អូនកុំច្រឡំវីដេអូចាស់ពុកម៉ែបងប្អូនឥឡូវនេះខ្ញុំថតនៅថ្ងៃទី15ខែកក្កដាឆ្នាំ2026មិនមែនជាវីដេអូចាស់ទេនេះគឺជាវីដេអូថ្មីថ្មីប៉ុន្តែការពិតទៅមិនមែនចង់ឲ្យបងប្អូនមកឃើញទស្សនភាពផ្លែនៅក្នុងរងដដែលនេះឥឡូវហ្នឹងខ្ញុំអត់មានបានបាយថ្ងៃទេណាបងប្អូនម៉ោង3ជាង4ហើយអត់មានកុហកបងប្អូនអត់ទាន់បានបាយថ្ងៃវរីឬក៏អាចមែនសិនទៅមិត្តភ័ក្តិណាដែលធ្លាប់រត់ដដើមផ្លែនេះជួបហើយបងប្អូនអរគ្នាបងប្អូនណាខ្លះធ្លាប់មានអនុស្សាវរីយ៍រត់ទៅកិច្ចក្បាលគ្នាជាមួយមិត្តភ័ក្តិទៅខ្វៀលគោខ្វៀលក្របីណាហើយឥឡូវហ្នឹងមិនសូវសបោដូចពីមុនទេបើកាលខ្ញុំនៅក្មេងៗគ្រាន់តែរៀងសបោខ្លះម្ដងឥឡូវនេះកាន់តែខ្សត់ទៅខ្សត់ទៅសុកភូមិខ្លះសឹងតែមិនដែលស្គាល់ផងក៏ប៉ុន្តែបើតាមបងប្អូនដែលគាត់នៅជើងភ្នំឬក៏នៅតំបន់ព្រៃអាចនឹងថាស្គាល់ភាកច្រើនក៏ប៉ុន្តែបើបងប្អូនមិនស្គាល់វិញក៏លេចឃើញអត់ដឹងថាផ្លែហ្នឹងគឺអាចញ៉ាំបានទេកាលពីក្មេងណាពេលដែលទៅខ្វៀគោខ្វៀក្របីឲ្យតែដល់ខែវាទុំជ្រុះនាំគ្នារត់ដដើមគ្នាដោយសារផ្លែនេះកាលណាវាទុំជ្រុះបានយើងញ៉ាំទៅវាឆ្ងាញ់វាឆ្ងាញ់ជាងយើងបេះនៅដើមតែបើបេះនៅដើមក៏វាមួយយ៉ាងដែរគ្រាន់ថាវាអត់សូវផ្អែមដូចឲ្យវាទុំជ្រុះទេបងប្អូនស្គាល់អត់អូផ្លែផ្លែនេះមិននៅដីក៏ផ្លែដែរតែនេះវាអត់ទាន់ចាស់មែនតើណាបងប្អូននេះអូតំអេអានេះជ្រុះហើយហ្នឹងគ្រាន់តែប៉ះបន្តិចកុំច្រឡំថាផ្កាពុកម៉ែបងប្អូនស្គាល់ផ្លែនេះអត់ខ្ញុំជឿជាក់ថាពេលដែលខ្ញុំបង្ហាញបែបនេះមានបងប្អូនជាច្រើន។